អាត្មាភាពនិទានរឿងមិត្តល្អកាលពីព្រេងនាយមានសត្វសមោចមួយកំពុងទៅផឹកទឹកហើយមានសត្វលោកមួយកំពុងទុំនៅលើដើមឈើពេលនោះសមោចឈ្ងោកខ្លាំងពេកក៏ធ្លាក់ទឹកហើយលោកដែលទុំនៅលើដើមឈើនោះក៏គិតថាបើទុកយូរពេកប្រហែលជាលង់ទឹកស្លាប់ហើយទៅក៏យកស្លឹកឈើដ៏ធំមួយមកដាក់នឹងទឹកក្បែរសមោចបន្ទាប់មកទៀតសមោចនឹងក៏កៅវេកៅវ៉ាឡើងលើស្លឹកឈើនោះតមកទៀតពេលដែលមានព្រៃព្រៃម្នាក់កំពុងតែដើររកដើរខើមានព្រៃព្រៃម្នាក់ដាក់មានព្រៃព្រៃម្នាក់ក៏ដើរមកឃើញអើញសត្វលលោកបន្ទាប់មកក៏ទាញចំពាមកស៊ូហើយសត្វសមោចដែលនៅក្បែរនោះក៏ឃើញហិញព្រៀមក៏ឃើញហិញបងលលោកបន្ទាប់មកទៀតក៏ថានិយាយថានេះគឺជាបងលលោកដែលជួយសង្គ្រោះខ្ញុំកាលពីមុនឥឡូវខ្ញុំនឹងជួយសង្គ្រោះគាត់វិញពេលនោះក៏បានឡើងលើក៏ឡើងលើជើងសមោចនោះក៏ឡើងលើជើងបន្តមកទៀតខាន់ជើងព្រៃព្រៃម្នាក់នោះយ៉ាងខ្លាំងហើយព្រៃព្រៃម្នាក់នោះក៏ស្រែកអូយបន្តមកទៀតសមោចនឹងក៏និយាយថាបងលលោកឆាប់ចេញចាប់ឆាប់ហើចេញពីទីនេះឲ្យលឿនទៅពេលនោះក៏សត្វលលោកហើចេញហើយតអរគុណទៅកាន់ថាអរគុណអបអូនដែលបានជួយសង្គ្រោះអងវិញពេលនោះអូខបាននខ្លាយជាមិត្តអត់ល្អជារៀងរាល់ថ្ងៃសូមអនុមោទនា